របៀបផ្លាស់ប្ដូរជីវិតក្នុងរយៈពេល1ឆ្នាំសួស្តីមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូនេះថ្ងៃនេះយើងនឹងនិយាយគ្នាអំពីប្រធានបទមួយដ៏សំខាន់គឺរបៀបផ្លាស់ប្ដូរជីវិតក្នុងរយៈពេល1ឆ្នាំប្រសិនបើអ្នកកំពុងតែស្វែងរកវិធីដើម្បីចាប់ផ្ដើមជីវិតថ្មីសូមមើលវីដេអូនេះឲ្យចប់ពីព្រោះថាខ្ញុំនឹងចែករំលែកជំហានជាក់ស្ដែងចំនួន7ដែលអ្នកអាចយកទៅអនុវត្តបានភ្លាមៗមនុស្សជាច្រើនតែងគិតថាការផ្លាស់ប្ដូរជីវិតត្រូវការពេលវេលាជាច្រើនឆ្នាំឬច្រើនទសវត្សរ៍ទៀតផងប៉ុន្តែការពិតគឺថារយៈពេលត្រឹមតែ1ឆ្នាំគ្រប់គ្រាន់ណាស់ដើម្បីផ្លាស់ប្ដូរជីវិតរបស់អ្នកទាំងស្រុងមិនថាជាផ្នែកសុខភាពការងារហិរញ្ញវត្ថុឬទំនាក់ទំនងជាមួយនឹងអ្នកដទៃឡើយអ្វីដែលសំខាន់មិនមែនស្ថិតនៅត្រង់រយៈពេលដែលអ្នកមាននោះទេតែស្ថិតនៅត្រង់របៀបដែលអ្នកប្រើប្រាស់ពេលវេលានោះទៅវិញទេក្នុងអត្ថបទនេះយើងនឹងបង្ហាញនៅជំហានជាក់ស្ដែងចំនួន7ដែលអាចនឹងជួយអ្នកឲ្យកសាងជីវិតថ្មីក្នុងរយៈពេលត្រឹមតែ12ខែជំហានទី1ចាប់ដើមដោយសួរខ្លួនឯងនៅសំណួរស៊ីជម្រៅមុននឹងកំណត់គោលដៅណាមួយអ្នកត្រូវតែយល់ដឹងច្បាស់ពីមូលហេតុដែលអ្នកចង់ផ្លាស់ប្ដូរសូមសួរខ្លួនឯងថាតើផ្នែកណាមួយនៃជីវិតរបស់ខ្ញុំដែលធ្វើឲ្យមិនសប្បាយចិត្តប្រសិនបើឆ្នាំក្រោយនេះខ្ញុំបានប្រែក្លាយទាំងស្រុងតើជីវិតខ្ញុំមើលទៅដូចម្តេចតើអ្វីជាការគម្រើមហែងធំបំផុតដែលរារាំងខ្ញុំពីមុនមកការឆ្លើយសំណួរនេះដោយស្មោះត្រង់គឺជាគ្រឹះដ៏សំខាន់សម្រាប់ដំណើរការផ្លាស់ប្ដូរទាំងមូលជីវិតដែលមិនមានគោលដៅច្បាស់លាស់នឹងនាំអ្នកទៅរកភាពស្ព្រិចស្ពិលហើយបំផុសកម្លាំងចិត្តឲ្យបាត់បង់យ៉ាងឆាប់រហ័សជំហានទី2កំណត់គោលដៅឲ្យច្បាស់លាស់និងអាចវាស់វែងបានគោលដៅដ៏ល្អត្រូវតែមានលក្ខណៈស្មាតគឺជាក់លាក់វាអាចវាស់វែងបានអាចសម្រេចបានត្រូវនឹងគោលបំណងនិងមានកំណត់ពេលវេលាច្បាស់លាស់ជំនួសឲ្យការនិយាយខ្ញុំមានសុខភាពល្អជាងមុនសូមនិយាយថាខ្ញុំចង់ស្រកគីឡូ8គីឡូក្រាមក្នុងរយៈពេល8ខែដោយហាត់ប្រាណ4ដងក្នុងមួយសប្តាហ៍ភាពជាក់លាក់នេះឯងដែលបំភ្លៃក្តីស្រមៃទៅជាផែនការសកម្មពិតប្រាកដសូមកុំកំណត់គោលដៅច្រើនពេកក្នុងពេលតែមួយការផ្ដោតទៅលើគោលដៅសំខាន់ត្រឹមតែ2ទៅ3តែប៉ុណ្ណោះនឹងផ្ដល់លទ្ធភាពប្រសើរជាជាងការខិតខំធ្វើអ្វីៗគ្រប់យ៉ាងក្នុងពេលតែមួយដែលច្រើននាំទៅរកភាពអស់កម្លាំងនិងការបាត់បង់ទៅវិញទេជំហានទី3បំបែកគោលដៅធំទៅជាជំហានតូចៗគោលដៅក្នុងមួយឆ្នាំមើលទៅវាធំធេងហួសហេតុបើសិនបើអ្នកមើលវាទាំងមូលវិធីដោះស្រាយគឺបំបែកវាទៅជាដំណាក់កាលតូចៗទី1គោលដៅប្រចាំឆ្នាំអ្វីដែលអ្នកចង់សម្រេចនៅចុងឆ្នាំទី2គោលដៅប្រចាំត្រីមាសជំហានធំចំនួន4ក្នុងមួយឆ្នាំទី3គោលដៅប្រចាំខែភារកិច្ចជាក់ស្ដែងសម្រាប់ខែនីមួយៗទី4គោលដៅប្រចាំសប្តាហ៍សកម្មភាពជាក់ស្ដែងដែលអ្នកអាចធ្វើបានភ្លាមៗនៅពេលដែលអ្នកមានផែនការលម្អិតបែបនេះអ្នកនឹងមានអារម្មណ៍មិនភ័យខ្លាចនឹងគោលដៅធំនោះទេពីព្រោះថាអ្នកគ្រាន់តែជាផ្ដោតទៅលើជំហានតូចៗក្នុងរយៈពេលតែមួយតែប៉ុណ្ណោះជំហានទី4កសាងទម្លាប់ជំនួសឲ្យពឹងផ្អែកលើកម្លាំងចិត្តកំហុសដ៏ធំបំផុតមួយដែលមនុស្សភាគច្រើនប្រព្រឹត្តគឺផ្អែកលើទាំងស្រុងនៃកម្លាំងចិត្តដើម្បីផ្លាស់ប្ដូរជីវិតប៉ុន្តែកម្លាំងចិត្តគឺជាអារម្មណ៍ដែលឡើងចុះមិនទៀងទាត់ខណៈពេលដែលទម្លាប់វិញគឺជាប្រព័ន្ធដោយស្វ័យប្រវត្តិដំណើរការទោះបីជាកម្លាំងចិត្តមានឬអត់ក៏ដោយគន្លឹះក្នុងការកសាងទម្លាប់ថ្មីមានដូចជាចាប់ដើមតូចបំផុតដូចជាការហាត់ប្រាណត្រឹមតែ5នាទីក្នុងមួយថ្ងៃវាជាការកំណត់គោលដៅត្រឹមតែ1ម៉ោងតែប៉ុណ្ណោះភ្ជាប់ទម្លាប់ថ្មីជាមួយនឹងទម្លាប់ចាស់ឧទាហរណ៍អានសៀវភៅភ្លាមបន្ទាប់ពីផឹកកាហ្វេពេលព្រឹកបង្កើតបរិយាកាសងាយស្រួលដូចជាដាក់ស្បែកជើងហាត់ប្រាណនៅជិតគ្រែដើម្បីកុំឲ្យមាន
លេះមិនធ្វើការស្រាវជ្រាវផ្នែកចិត្តវិទ្យាបានបង្ហាញថាទម្លាប់ត្រូវបានបង្ហាញរយៈពេលពី2នាទីទៅ3នាទីឬក៏2ខែទៅ3ខែដើម្បីคลายទៅជាធម្មជាតិដូចនេះសូមអត់ធ្មត់និងបន្តធ្វើវាជារៀងរាល់ថ្ងៃទោះបីវាតូចប៉ុណ្ណាក៏ដោយជំហានទី5តាមដាននិងវាយតម្លៃវឌ្ឍនភាពអ្វីដែលអ្នកមិនបានតាមដានអ្នកមិនអាចកែលម្អបានចូលបង្កើតទម្លាប់តាមដានរបស់អ្នកជារៀងរាល់ថ្ងៃទី1កត់ត្រាកំណត់ហេតុប្រចាំថ្ងៃឬប្រចាំសប្តាហ៍ទី2ប្រើកម្មវិធីតាមដានគោលដៅឬសៀវភៅកត់ត្រាទី3កត់ត្រាត្រួតពិនិត្យខ្លួនឯងជារៀងរាល់ខែដើម្បីមើលថាតើអ្នកកំពុងតែដើរទៅមុខឬកំពុងតែជាប់គាំងនៅពេលដែលមើលឃើញលេខឬទិន្នន័យជាក់ស្ដែងអ្នកនឹងមានកម្លាំងចិត្តបន្ថែមទៀតពីព្រោះអ្នកអាចមើលឃើញផ្ទាល់នៅលទ្ធផលនៃការខិតខំរបស់អ្នកផ្ទុយទៅវិញបើសិនបើលទ្ធផលមិនល្អដូចការរំពឹងទុកអ្នកក៏អាចកែប្រែផែនការបានទាន់ពេលវេលាជាជាងការរងចាំរហូតដល់ចុងឆ្នាំទើបដឹងថាបរាជ័យជំហានទី6ទទួលយកភាពមិនល្អឥតខ្ចោះនិងរៀនពីបរាជ័យនៅលើដំណើរការផ្លាស់ប្ដូរជីវិតអ្នកប្រកាសជានឹងជួបបញ្ហានិងជួបប្រទះថ្ងៃដែលខកខានធ្វើការតាមដានផែនការថ្ងៃដែលអ្នកអស់កម្លាំងចិត្តឬសូម្បីតែថ្ងៃដែលអ្នកចង់បោះបង់ចោលទាំងស្រុងនេះគឺជារឿងធម្មតាទាំងស្រុងហើយមិនមែនជាសញ្ញានៃការបរាជ័យឡើយគន្លឹះសំខាន់គឺកុំឲ្យថ្ងៃមួយคล้ายទៅជាមួយសប្តាហ៍ប្រសិនបើអ្នកខកខានធ្វើអ្វីមួយនៅថ្ងៃនេះអ្នកគ្រាន់តែចាប់ផ្ដើមម្ដងទៀតនៅថ្ងៃស្អែកសូមមិនកុំបណ្ដោយឲ្យខ្លួនឯងជាប់គាំងនៅក្នុងភាពអាម៉ាស់ឬកំហឹងចំពោះខ្លួនឯងពីព្រោះអារម្មណ៍ទាំងនេះនឹងធ្វើឲ្យអ្នកបោះបង់ចោលទាំងស្រុងជំហានទី7ជំវិញខ្លួនអ្នកជាមួយនឹងបរិយាកាសល្អបរិយាកាសល្អជំវិញខ្លួនអ្នករួមទាំងមនុស្សដែលអ្នកនៅជាមួយមានឥទ្ធិពលយ៉ាងខ្លាំងនៅលើសមត្ថភាពប្រែក្លាយជីវិតរបស់អ្នកសូមពិចារណាចែករំលែកគោលដៅរបស់អ្នកជាមួយនឹងមនុស្សដែលអ្នកទុកចិត្តដើម្បីបង្កើនការទទួលខុសត្រូវស្វែងរកសហគមន៍ឬក្រុមមនុស្សដែលមានគោលដៅស្រដៀងគ្នាដើម្បីទទួលបានការគាំទ្រនិងការជំរុញលើកទឹកចិត្តកាត់បន្ថយពេលវេលាជាមួយឥទ្ធិពលអវិជ្ជមានដូចជាមនុស្សដែលតែងតែរិះគន់ឬបំបាក់ទឹកចិត្តអ្នកសូមអរគុណច្រើនដែលបានទស្សនាវីដេអូនេះរហូតដល់ចប់បើសិនបើអ្នកគិតថាវីដេអូនេះមានប្រយោជន៍សូមចុច like ចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំជួបគ្នាថ្ងៃក្រោយរក្សាសុខភាពនិងសូមជោគជ័យលើគោលដៅរបស់អ្នកគ្រប់គ្នាសូមជម្រាបលា